ថៃវីវ៉ូធ្ងន់ហើយនៅពេលនេះដោយប្រទេសបារាំងសហការផ្ដល់ឯកសារសំខាន់ៗដល់ប្រទេសកម្ពុជាដើម្បីប្តឹងប្រទេសថៃទៅកាន់តុលាការអន្តរជាតិ ICJ ចំពោះបញ្ហាឈ្លានពានដែនដីកម្ពុជាថ្ងៃនេះយើងទទួលបានដំណឹងល្អច្រើនបាទអំពីបញ្ហាព្រំដែនរវាងកម្ពុជានិងថៃចំពោះបញ្ហាប្តឹងថៃទៅកាន់តុលាការអន្តរជាតិក៏យើងមានប្រទេសបារាំងបាទចូលរួមសហការផ្ដល់ឯកសារសំខាន់ៗមកដល់ប្រទេសកម្ពុជាយើងផងដែរទាក់ទងទៅនឹងបញ្ហានេះយើងឃើញថាកម្ពុជាយើងនៅតែប្រកាន់ជំហរបាទឈរលើគោលការណ៍ទទួលស្គាល់តែផែនទីបាទចំនួនសម័យបារាំងឬក៏ MOU 43 44តែប៉ុណ្ណោះបងប្អូនអត់ទទួលស្គាល់ដែនដីដែលថៃប្រើប្រាស់កម្លាំងយកមកបាទឈរជើងក៏ដូចជាកាន់កាប់នាពេលនេះនោះទេបងប្អូនបាទអញ្ចឹងប្រទេសថៃនាពេលនេះគឺនឹងកិច្ចមិនរួចនោះទេបងប្អូនពីកណ្ដាប់ដៃ ICJ បងប្អូនហើយកម្ពុជាយើងក៏នៅតែបន្តធ្វើការទៅតាមផ្លូវច្បាប់ជាបន្តទៅទៀតបាទដោយសារតែឥឡូវនេះយើងទទួលបានភស្តុតាងច្រើនមែនទែនអំពីប្រទេសថៃទាក់ទងទៅនឹងបញ្ហាទាហានថៃបាទឆ្លក់វង្វេងនឹងការថតបង្ហោះ Facebook TikTok របស់គេនឹងលួចទ្រព្យសម្បត្តិរបស់ប្រជាជនកម្ពុជាយើងចេញពីផ្ទះសម្បែងនៅតាមតំបន់ព្រំដែនហ្នឹងបងប្អូនគឺលួចគ្មានសេះសល់ទេអញ្ចឹងឥឡូវនេះថៃកំពុងតែឆ្លក់វង្វេងទៅនឹងបញ្ហានេះមែនទែនហើយកម្ពុជាយើងក៏បានរុញទូកបណ្ដោយទឹកដែរនៅពេលនេះដើម្បីឲ្យថៃជាប់អន្ទាក់បាទដូចជាសត្វជាប់អន្ទាក់អញ្ចឹងបងប្អូនអញ្ចឹងយើងនឹងរងចាំបាទរហូតដល់តែថៃនេះជាប់ក្នុងទ្រុងតែម្ដងបងប្អូនមិនត្រឹមតែជាប់អន្ទាក់ទេកាលពីពេលកន្លងទៅកម្ពុជាយើងធ្លាប់មានដំបៅចាស់មួយផងដែរបងប្អូនទាក់ទងទៅនឹងការសងសំណងទៅកាន់ប្រទេសថៃបាទជិត6លានដុល្លារសហរដ្ឋអាមេរិកឯណោះបាទរឿងវាយបំបែកស្ថានទូតរបស់ប្រទេសថៃដែលស្ថិតនៅក្នុងឆ្នាំ2003បាទនៅក្នុងប្រទេសកម្ពុជាយើងក៏ប៉ុន្តែបច្ចុប្បន្ននេះបើគិតជាទឹកប្រាក់ដែលថៃត្រូវសងមកលើកម្ពុជាវិញក្នុងការប្រើប្រាស់បាទកងកម្លាំងយោធាឬក៏ប្រើប្រាស់យន្តហោះចម្បាំងមកបំផ្លាញទីតាំងស៊ីវិលរបស់កម្ពុជាយើងហ្នឹងគឺបាទទឹកប្រាក់វាលើសពី300ពាន់លានដុល្លារសហរដ្ឋអាមេរិកទៀតឯណោះបងប្អូនឥឡូវនេះអតីតបេក្ខភាពទូតអាមេរិកប្រចាំនៅប្រទេសថៃបានដាក់លិខិតបាទទៅលោកដូណាល់ត្រាំដែលជាប្រធានាធិបតីសហរដ្ឋអាមេរិកបាទជំរុញឲ្យភាគីថៃនឹងសងសំណងនៃការខូចខាតហេដ្ឋារចនាសម្ព័ន្ធនានារបស់ប្រទេសកម្ពុជាយើងដែលជាទីតាំងស៊ីវិលហ្នឹងបាទគឺវាអាចមានតម្លៃរហូតដល់300ពាន់លានដុល្លារឯណោះអញ្ចឹងយើងមានតែជឿជាក់ទៅលើរាជរដ្ឋាភិបាលទេបងប្អូនចំពោះបញ្ហានេះដោយប្រទេសថៃគឺនឹងត្រូវសងមកកាន់កម្ពុជាយើងជាក់ជាមិនខាននោះទេបងប្អូនហើយឥឡូវនេះយើងមានបារាំងចូលរួមសហការដើម្បីប្តឹងផ្ដល់បាទប្រទេសថៃទៅកាន់តុលាការអន្តរជាតិទេបងប្អូនយើងកាន់តែមានសង្ឃឹមខ្ពស់ហើយនាពេលនេះបងប្អូនព័ត៌មានដែលយើងទើបទទួលបាននាពេលថ្មីៗនេះផងដែរគឺអនុថិនឆាន់វរៈគុលបងប្អូនគេបានចេញប្រកាសគេថាគេអត់ខ្វល់ជាមួយនឹងកម្ពុជាយើងទេដែលកម្ពុជាយើងធ្លាប់បានប្រកាសថាយើងមិនទទួលស្គាល់ជាដាច់ខាតក្នុងការប្រើប្រាស់កងកម្លាំងឬក៏កងទ័ពនឹងដណ្ដើមទឹកដីពីកម្ពុជាយើងឥឡូវនេះអនុថិនឆាន់វរៈគុលដែលជានាយករដ្ឋមន្ត្រីចាំផ្ទះរបស់ប្រទេសថៃនឹងក៏បានប្រកាសផងដែរថាអត់ខ្វល់ទេបងប្អូនហើយគេក៏បានបន្ថែមមួយរឿងទៀតបាទគេថាអត់ខ្វល់ជាមួយនឹងអន្តរជាតិដែលបានផ្សាយថាថៃនឹងឈ្លានពានកម្ពុជាយ៉ាងណាយ៉ាងណីនោះទេបងប្អូនបាទគឺគេទុកឲ្យបាទប្រជាជនថៃជាអ្នកដាក់បន្ទុកទៅលើគេខ្លួនឯងចោះបាទគេអត់ខ្វល់ពីអ្នកណាទាំងអស់បាទន័យថាអត់ខ្វល់ទាំងកម្ពុជាយើងអត់ខ្វល់ទាំងអន្តរជាតិបាទន័យថាលែងខ្វល់ពីពិភពលោកអីទាំងអស់ហើយបងប្អូនថៃឥឡូវនេះគឺគេចង់បានន័យថាធ្វើអ្វីគឺទៅតាមតែចិត្តថៃតែមួយគត់ហើយតម្រូវទៅតាមចិត្តរបស់ប្រជាជនថៃតែមួយគត់បងប្អូនអញ្ចឹងនេះគឺជាអ្វីដែលអនុថិនឆាន់វរៈគុលប្រកាសនៅល្ងាចថ្ងៃទី5នេះតែម្ដងហើយនេះក៏មិនមែនជារឿងចម្លែកដែរបងប្អូនកាលពីមុនសង្គ្រាមជុំទី2នេះថៃក៏ធ្លាប់បានប្រកាសផងដែរថាលែងខ្វល់ពីអ្នកណាទាំងអស់សូម្បីតែអន្តរជាតិបាទសូម្បីតែដូណាល់ត្រាំឬក៏ស៊ីជីនពីងឯងគឺលែងខ្វល់អស់ហើយបងប្អូនបាទប៉ុន្តែទោះបីជាមិនខ្វល់យ៉ាងណាក៏វានៅមានសម្ពាធបាទជំរុញឲ្យត្រូវតែខ្វល់ដែរបងប្អូនមិនមែនថាមិនខ្វល់បិទភ្នែកឲ្យមើលមិនឃើញទេបងប្អូនបាទរឿងនេះគឺវាពាក់ព័ន្ធទៅលើសកលលោកឬក៏វាពាក់ព័ន្ធជាមួយនឹងប្រទេសនិងប្រទេសបាទមិនមែនតែបុគ្គលម្នាក់បាទនិយាយថាមិនខ្វល់ហើយបាទលែងមានរឿងអ្វីលែងមានបញ្ហាអ្វីនាំទុកដាក់ខ្លួនទេបងប្អូនបាទបន្តិចទៀតយើងនឹងឃើញសមិទ្ធផលពីថ្នាក់ដឹកនាំរបស់កម្ពុជាយើងដែលកំពុងតែខិតខំនៅពេលនេះបងប្អូនហើយងាកទៅមើលនៅក្នុងប្រទេសថៃឥឡូវនេះបងប្អូនកំពុងតែជួបគ្រោះធ្ងន់ធ្ងរហើយទាក់ទងទៅនឹងបញ្ហាទឹកជំនន់ណាបងប្អូនក្នុងថ្ងៃទី5ខែមករា2026នេះដោយនៅក្នុងទីក្រុងបាងកកបងប្អូនគឺថៃបានជួបគ្រោះទឹកជំនន់ដោយទឹកសមុទ្រនឹងគឺហូរចូលទៅកាន់ទីក្រុងបាងកកផ្ទាល់តែម្ដងដែលបណ្ដាលឲ្យឡាននឹងកកស្ទះពេញផ្លូវតែម្ដងបងប្អូនគឺដល់ថ្នាក់អាជ្ញាធរប្រកាសអាសន្នតែម្ដងដោយសារតែវាភ្លាមភ្លាមពេកបាទយើងមិនដែលឃើញចំនួនទឹកសមុទ្រទេបងប្អូនតែឥឡូវនេះគឺមានហើយបងប្អូនចំនួនទឹកសមុទ្រនៅក្នុងប្រទេសថៃគឺបាទទឹកសមុទ្រហូរចូលទៅកាន់ទីក្រុងបាងកកផ្ទាល់តែម្ដងបាទហើយរឿងដែលល្អមើលមួយទៀតនោះគឺនៅខាងបាទ ណងយ៉ាកែវបាទដែលទល់មុខភូមិព្រៃច័ន្ទបងប្អូនតំបន់នោះគឺបាទមានអ្នកសារព័ត៌មានកំពុងតែឈរជើងនៅតំបន់នោះបាទអ្នកសារព័ត៌មានថៃបងប្អូនហើយត្រូវបានប្រជាជនថៃហ្នឹងបាទកាន់ទឹកប្រហុកបាទទឹកត្រីហ្នឹងយកទៅជះចំកណ្ដាលមុខតែម្ដងបងប្អូនតាមរយៈវីដេអូនេះគឺពិតជាល្អមែនទែនចំពោះប្រជាជនថៃម្នាក់នោះដែលជះទឹកប្រហុកបាទហើយនឹងទឹកត្រីចំកណ្ដាលមុខតែម្ដងហើយអាប៉ិដែលជាអ្នកសារព័ត៌មានហ្នឹងរត់មកវាយប្រជាជនដែលបានជះនឹងទៀតប៉ុន្តែត្រូវបានក្បាលមួយចានដៃតែម្ដងឬសូតែភឹងតែម្ដងបងប្អូនហើយមូលហេតុដែលប្រជាជនថៃខឹងសម្បាទៅលើអ្នកសារព័ត៌មានយ៉ាងដូចនេះនោះគឺដោយសារតែព័ត៌មានថៃគឺផ្សាយមិនពិតនោះទេបងប្អូនបោកប្រាស់តែប្រជាពលរដ្ឋខ្លួនឯងតាំងពីសង្គ្រាម3សប្តាហ៍កន្លងទៅនេះរហូតមកដល់ឥឡូវនេះក៏បាទសារព័ត៌មានថៃនៅតែបំភ្លៃព័ត៌មានបំភ្លឹះការពិតបាទចេះតែនិយាយបន្ទោសបង្អាប់មកដល់កម្ពុជាយើងឬក៏ជន់ពលិចកម្ពុជាយើងតែម្ដងដែលធ្វើឲ្យបាទប្រជាពលរដ្ឋថៃនឹងខឹងសម្បាយ៉ាងខ្លាំងហើយនិយាយពីរឿងរ៉ាវកាលពីសង្គ្រាម21ថ្ងៃកន្លងទៅបងប្អូនតបថៃងាប់អស់រាប់ពាន់នាក់បាទជាពិសេសតបសរិនបងប្អូនប៉ុន្តែថៃព្យាយាមលាក់ព័ត៌មានបាទកុហកប្រជាជនខ្លួនឯងអត់ឲ្យដឹងទេបងប្អូនប៉ុន្តែឥឡូវនេះគឺប្រជាជនគេបានដឹងច្រើនហើយបងប្អូនប្រជាជនថៃបងប្អូនអញ្ចឹងគេស្អប់អាអ្នកសារព័ត៌មាននឹងមែនទែនដោយសារតែវាផ្សាយកុហកផ្សាយពន្លឹះបាទចេះតែផ្សាយឲ្យតែបានផ្សាយបាទអានេះគឺវាអាចគ្រាន់តែជាការពមៀនរបស់ប្រជាជនដែលបាទតាមដានព័ត៌មានរបស់ថៃទេបងប្អូនអញ្ចឹងយើងដឹងស្រាប់ហើយបាទសូម្បីតែប្រជាជនថៃក៏គេស្អប់អ្នកសារព័ត៌មានថៃខ្លួនឯងដែរដោយសារតែការផ្សាយបំភ្លៃការពិតបំភ្លឹះប្រឌិតផ្សេងៗបងប្អូនអញ្ចឹងសូម្បីតែប្រជាជនគេក៏ស្អប់ដែរចោះទម្រាំតែព័ត៌មានដែលគេបញ្ចេញមកឲ្យកម្ពុជាយើងបានឃើញបងប្អូនបងប្អូនគិតថាជាព័ត៌មានពិតដែរទេបងប្អូនព័ត៌មានផ្សេងៗដែលបានចេញមកបងប្អូនអ្នកខ្លះអត់ជឿរាជរដ្ឋាភិបាលអត់ជឿប្រទេសកម្ពុជាយើងអត់ជឿព័ត៌មានរបស់ខ្មែរយើងទេបងប្អូនបែរជាទៅមើលព័ត៌មានពីប្រទេសថៃដែលគេបង្ហាញឲ្យប្រជាជនកម្ពុជាយើងឃើញទៅវិញបងប្អូនអញ្ចឹងព័ត៌មានដែលចេញមកពីប្រទេសថៃបងប្អូនមានតែព័ត៌មានញុះញង់មានតែព័ត៌មានបំបែកបំបាក់ទេបងប្អូនគឺគេចង់ឲ្យកម្ពុជាយើងបែកបាក់គ្នាណាស់ដោយសារតែប្រទេសថៃឥឡូវនេះកំពុងតែចាញ់ប្រៀបកម្ពុជាយើងយ៉ាងធ្ងន់ធ្ងរហើយអ្វីត្បិតតែ14ទីតាំងដែលថៃបានកាន់កាប់នាពេលនេះបាទគឺជាការកាន់កាប់បណ្ដោះអាសន្នដោយយោធាថៃក៏ពិតមែនប៉ុន្តែមិនមែនមានន័យថាកាន់កាប់រហូតនោះទេបងប្អូនកម្ពុជាយើងកំពុងតែដំណើរការទៅតាមផ្លូវច្បាប់ហើយឥឡូវនេះមានប្រទេសបារាំងជួយសហការទេបងប្អូនផែនទីមកពីបារាំងច្បាស់ថៃលេបទឹកដីយើងតាមរបៀបណាបងប្អូនគិតមើលខ្លួនឯងចុះដូច្នេះចំពោះបញ្ហាព័ត៌មាននេះបាទសូមជឿជាក់តែលើថ្នាក់ដឹកនាំរបស់កម្ពុជាយើងឬក៏ជឿជាក់ទៅលើក្រសួងការពារជាតិឬក៏ភេកធំរបស់កម្ពុជាយើងបងប្អូនកុំទៅមើលអាព័ត៌មានថៃអីអស់នោះបងប្អូនវាគ្មានអ្វីជាការពិតទេបងប្អូនថៃគឺតែងតែកុហកយើងគឺតែងតែចង់បំបីបំបាក់យើងគ្រប់ពេលវេលាបាទហើយនៅក្នុងស្រុកថៃឥឡូវនេះក៏កំពុងតែជួបវិបត្តិសេដ្ឋកិច្ចយ៉ាងធ្ងន់ធ្ងរផងដែរឲ្យផលិតករបាទឬក៏អ្នកបង្កើតជាផលិតផលលក់នៅក្នុងស្រុកថៃហ្នឹងបងប្អូនលក់លេងដាច់ហើយឥឡូវនេះបន្ទាប់ពីបិទច្រកទ្វារជាមួយនឹងកម្ពុជាយើងគឺលក់នៅក្នុងស្រុកថៃគឺលក់អត់សូវដាច់ទេដោយសារតែប្រជាជនថៃឥឡូវក៏មិនមែនជាអ្នកមានអីណាណាដែរបងប្អូនគឺមានការជាប់បំណុលរកលុយមិនបានដូចគ្នាអញ្ចឹងនេះគឺជាបញ្ហាដែលប្រទេសថៃកំពុងតែកើតឡើងបងប្អូនគឺតាំងពីបិទច្រកជាមួយកម្ពុជាយើងមកបញ្ហាអ្នកផលិតអវ័យអវ៉ាន់ផលិតផលអីផ្សេងៗគឺអត់បាននាំចេញមកកម្ពុជាយើងដែលជាទីផ្សារធំមួយសម្រាប់ប្រទេសថៃគឺកំពុងតែធ្លាក់ដុនដាបហើយបងប្អូនសេដ្ឋកិច្ចខាតធ្ងន់ធ្ងរណាស់ដូច្នេះអ្នកខាតគឺមានតែប្រទេសថៃទេបងប្អូនចំណែកឯកម្ពុជាយើងវិញបាទគឺអត់មានអីខាតទេក្នុងការបិទច្រកបងប្អូនយើងមានតែចំណេញលើចំណេញបាទដោយសារតែប្រជាជនរបស់យើងគឺងាកមកប្រើប្រាស់ផលិតផលដែលផលិតនៅក្នុងស្រុកវិញអញ្ចឹងនេះគឺជារឿងល្អមែនទែនសម្រាប់ប្រជាជនកម្ពុជាយើងនាពេលនេះបងប្អូនដូច្នេះយើងសូមបន្តពហិការឬក៏លែងប្រើប្រាស់ទំនិញរបស់ប្រទេសថៃជាបន្តទៅទៀតបងប្អូនដើម្បីកុំឲ្យប្រទេសថៃនឹងវាកាន់តែមានបានបាទវាទិញអាវុធយកមកសំពងយើងថែមទៀតគឺមិនល្អទេបងប្អូនដូច្នេះសូមពហិការអីវ៉ាន់ថៃនេះជាបន្តទៀតបាទអញ្ចឹងវីដេអូរបស់ខ្ញុំមកថ្ងៃនេះគឺមានតែប៉ុណ្្នេះទេបើសិនជាមានអ្វីថ្មីទៀតខ្ញុំបានជម្រាបជូនអស់លោកអ្នកជាបន្តទៅទៀតសូមអរគុណនិងសូមជម្រាបលា។